បាទសូមជម្រាបសួរបងប្អូននៅតាមបណ្ដាសង្គម YouTube ក៏ដូចជាតាម Facebook Page បាទបងប្អូនតែងតែចង់ឃើញថាវីដេអូអំពីការធ្វើសិកអត់នេះគេធ្វើយ៉ាងម៉េចថ្ងៃនេះគឺខ្ញុំបង្ហាញវីដេអូនេះជាការសាកល្បងនៅក្រុមហ៊ុនវៀតណាមបាទបងប្អូនត្រូវការបងប្អូនអាចកំងបានតាមលេខទូរស័ព្ទនៅខាងក្រោមហ្នឹង0882002345និងមួយប្រព័ន្ធទៀត0962002345ដែលមានទីតាំងនៅច្បារអំពៅរាជធានីភ្នំពេញបងប្អូនឡើងមកបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទហ្នឹងទៅដើម្បីស្គាល់ច្បាស់ពីទីតាំងគឺវាមានភាពងាយស្រួលសម្រាប់បងប្អូនជាពិសេសបងប្អូនដែលគាត់ចង់ពង្រីកអាជីវកម្មឬក៏មានចង់បង្កើតអាជីវកម្មដោយខ្លួនឯងបងប្អូនដែលគាត់ធ្វើការមកការសំណង់បាទបងប្អូនអាចកំងទិញម៉ាស៊ីននេះដើម្បីទៅប្រើប្រាស់សម្រួលការងាររបស់បងប្អូនវាមានភាពងាយស្រួលយើងធ្វើភ្លាមបានភ្លាមក្នុងមួយថ្ងៃវាអាចផលិតបានរហូតដល់3000ទៅ4000ដុំក្នុងមួយថ្ងៃ8ម៉ោងអញ្ចឹងបងប្អូនត្រូវការបងប្អូនអាចមកទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនដើម្បីដឹងព័ត៌មានបន្ថែមនៅក្រុមហ៊ុនតាល់ដែលនៅភ្នំពេញបាទនេះជាវីដេអូដែលនៅក្រុមហ៊ុនវៀតណាមទេប៉ុន្តែបើបងប្អូនត្រូវការបងប្អូនមកតាក់ទងជាមួយនឹងក្រុមហ៊ុនដែលនៅភ្នំពេញទៅដើម្បីកំងទិញខាងក្រុមហ៊ុនយើងខ្ញុំរៀបដំឡើងឲ្យមកសម្រាប់តែម្ដងហើយចំពោះទំហំគឺវាមានទំហំច្រើនប្រភេទទៅតាមពុំរបស់វាអញ្ចឹងបងប្អូនមកចង់បានពុំប្រភេទណាទំហំប៉ុណានេះគឺជាពុំថាទំហំប៉ុណ្ណីអត់យើងអញ្ចឹងបងប្អូនចង់បានទំហំប៉ុណ្ណាបងប្អូនកំងទៅថាចង់បានទំហំប៉ុណ្ណឹងប៉ុណ្ណឹងខាងក្រុមហ៊ុននឹងរៀបឲ្យបងប្អូនជាស្រេចតែម្ដងអ្វីដែលសំខាន់គឺបងប្អូនមកតាក់ទងជាមួយក្រុមហ៊ុនបើសិនជាបងប្អូនចង់កំងទិញចង់មានអាជីវកម្មដោយខ្លួនឯងចង់បង្កើតមុខរបរដោយខ្លួនឯងអញ្ចឹងគឺបងប្អូនឡើងមកក្រុមហ៊ុនទៅមកជួបជាមួយនឹងក្រុមហ៊ុនអញ្ចឹងខាងបុគ្គលិកក្រុមការងាររបស់យើងខ្ញុំនឹងណែនាំបងប្អូនឬក៏បងប្អូនដែលនៅឆ្ងាយឆ្ងាយគាត់អត់ស្គាល់អត់ដឹងទីតាំងបងប្អូនឡើងមកព្រំពេញបូនតំណាក់តំណងតាមលេខទូរស័ព្ទដែលនៅទាំងខាងក្រោមហ្នឹងទៅ0882002345និង0962002345អញ្ចឹងពេលដែលបងប្អូនឡើងមកបងប្អូនខាងខ្ញុំនឹងបញ្ជាក់បន្ថែមពីទីតាំងរបស់បងប្អូនមកស្គាល់ហើយបងប្អូនស្គាល់ហើយកាន់តែស្រួលហើយម្សិលហ្នឹងវាអត្ថប្រយោជន៍បានច្រើនមែនតើហ្នឹងហើយហើយយើងអាចផលិតជាអិតស៊ីម៉ង់អិតស៊ីម៉ង់មានន័យថាយើងផ្សំពីស៊ីម៉ង់ហើយនឹងហ្នឹងហើយផ្សំពីស៊ីម៉ង់នឹងខ្សាច់អញ្ចឹងយើងធ្វើភ្លាមយើងយកចេញភ្លាមហើយវាប្រើជាមួយនឹងភ្លើង3 fa អញ្ចឹងសម្រាប់បងប្អូនចង់បង្កើតអាជីវកម្មខ្លួនឯងបងប្អូនត្រូវតែ
មានភ្លើង3ហ្វាសម្រាប់ប្រើប្រាស់ខាងក្រុមហ៊ុនមានតែ free តែក្បាលនេះគឺពុំថាតូចហ្នឹងហើយវាមានណាពុំវាមាន12មាន16មានតូចជាងហ្នឹងទៀតចេញម្ដងបាន16អានេះបាន12មានម្ដងចេញ4ចេញ6ចេញ8ចេញ12ចេញ16តាមប្រភេទពុំអញ្ចឹងបើបងប្អូនចង់បានបងប្អូនអាចមើល link នៅខាងក្រោមដើម្បីចូលទៅក្នុង Facebook page របស់បងប្អូនឃើញបងប្អូនអាចចុចមើល link ខាងក្រោមទៅមើលនៅ link មាន link ដែលខ្ញុំដាក់ Facebook page បងប្អូនអាចសួរព័ត៌មានបន្ថែមនៅ Facebook page ក៏បានដែរហើយបើបងប្អូនដែលមើលតាម Facebook page បងប្អូនចង់មើលវីដេអូឬក៏អ្វីផលិតផលអីផ្សេងៗបងប្អូនមើល link ហ្នឹងទៅឬក៏ពេលដែលបងប្អូនចុចទៅក្នុង link ហ្នឹងវានឹងមានឈ្មោះនៅក្នុងហ្នឹងបងប្អូនចុចទៅលើឈ្មោះហ្នឹងទៅវានឹងចូលទៅវីដេអូផ្សេងៗទៀតជាច្រើនទៀតសម្រាប់ផលិតផលផ្សេងៗដែលមាននៅក្នុងក្រុមហ៊ុនកុំភ្លេចណាបងប្អូនចុច Subscribe ដើម្បីទទួលបានវីដេអូពីផលិតផលថ្មីថ្មីឬក៏ចុច Like Page ដើម្បីទទួលបានវីដេអូពីផលិតផលថ្មីថ្មីសូមអរគុណសូមជម្រាបលាបាទនេះគឺជាផលិតផលផ្សេងៗដែលមានផលិតផលលក់ម៉ាស៊ីនផលិតចំណីសត្វម៉ាស៊ីនវ៉ៃដាំចេកម៉ាស៊ីនវ៉ៃស្មៅគោម៉ាស៊ីនសំចំណីក្របមានម៉ាស៊ីនជាច្រើនប្រភេទទៀតកុំភ្លេចចូល link ខាងក្រោមដើម្បីមើល